ក្រែមទិញមកគឺមិនបានយកប្រើតែគឺដាក់តាំងនៅក្រោយហ្នឹងហ្មងចឹងបានខ្ញុំទៅទិញជាមួយអាតេសនេះទុកដាក់អីវ៉ាន់ដើម្បីស្រួលចិត្តដៃយកមកប្រើចឹងអ្នកគ្នាទុកចោលយូរហូដេលេអស់ឃើញកន្លែងដើរហ្នឹងគឺខ្ញុំទៅមកពីទិញផ្លែឈើអ្នកនរគ្នាហើយដើរទៅទិញម៉ាឆាបន្តទៀតដោយសារតែមួយថ្ងៃហ្នឹងអត់បានផឹកម៉ាឆាទេដឹងមិនគេអ្នកនរគ្នាមួយថ្ងៃមួយថ្ងៃញៀនតែម៉ាឆានឹងឯងគ្លីនតែម៉ាឆាគឺថារស់អត់ម៉ាឆាគឺមិនកើតតែម្ដងបន្ទាប់ពីបានម៉ាឆាហើយចង់និយាយថាលើកអាតេសហ្នឹងឡើងដល់ជាន់លើក៏ខ្ញុំលើករួចដែរនេះអ្នកនរគ្នាឃើញអត់សំខាន់លើឆ្លៀតដាក់ពេញប៉ោះយកមកទុកញ៉ាំតេះតេះទៀតព្រោះអីអ្នកគ្នាមកចិត្តញ៉ាំវាលេងហ៎រៀបរៀបកន្លែងឃើញអំពូលភ្លើងនេះមិនទាន់បានយកទៅ fix វាដោយសារតែអ្នកគ្នាមើលមួយឆ្កែរបស់ខ្ញុំខាំឡើងខ្ទេចខាងមុខនេះអស់លីងចឹងក្រែមរបស់ខ្ញុំមកដំបូងខ្ញុំទុកនៅនឹងអ្នកគ្នាតែបានយកប្រើតែដោយសារនៅឆ្ងាយពេកក៏ណាទៅឆ្លៀតឡើងចុះឡើងចុះចឹងខ្ញុំក៏បានធ្វើការរើវាចេញឲ្យអ្នកគ្នាយកវាទៅរៀបនៅដាក់លើហ្នឹងណានិយាយទៅគឺ3ហ្នឹងដាក់នៅលើហ្នឹងឡើងគ្រប់ហ្មង perfect ហ្មងអ្នកទាំងគ្នាឃើញអញ្ចឹងទៅពេលខ្ញុំអង្គុយ make up វាកាន់តែស្រួលយើងយកអញ្ចឹងណាថតថតជាប់ឆ្មាខ្លួនឯងហក់ឡើងលើសាឡុងប៉ុន្តែវាធ្លាក់មកវិញហើយសំខាន់គឺធ្វើដូចអត់មានរឿងអីកើតឡើងអញ្ចឹងក្រែមនេះវិញខ្ញុំទិញឡើង4ហើយប៉ុន្តែឥឡូវនេះខ្ញុំឃើញជាមួយនឹងពណ៌កាឈុកនេះគេយកមកអញ្ចឹងទិញមកមួយទៀតហ្មងទៅលាបមកដូចតែគេដូចតែឯងណាហ្នឹងហើយបើនេះវិញគឺជា eye shadow អ្នកទាំងគ្នា eye shadow ពណ៌នេះខ្ញុំអត់ទាន់មានទេហើយស្អាតមែនតើ unboxing ហើយឥឡូវហ្នឹងខ្ញុំបានយកតុក្កតាយកមករៀបនៅកន្លែងនេះវិញអ្នកគ្នាកុំឲ្យវាទលាយហើយដាក់ឲ្យវាថត់មកស្អាតបន្ទាប់ខ្ញុំនៅអ្នកគ្នាឃើញថាអូមើលទៅស្អាតហ្នឹងតែពិតដោយសារតែខ្ញុំរៀបចំសឹងរងថ្ងៃគេព្រោះអីតែវាវល់ញ៉ៃញ៉ៃតិចតួចវាធ្វើបន្ទប់នោះមើលទៅគឺមើលអត់យល់ហ្មងហើយ final result បន្ទាប់ពីខ្ញុំរៀបចំហើយអ្នកគ្នាឃើញគឺថាដាក់មកឡើងពេញណែនណែនចឹងហ្មងហើយកុំឲ្យវាទលាយនិយាយពីថាតាមរៀបចំមកគឺថាបានទាន់លាង make up អីចេញទៅគឺថា make up នៅទុំលើមុខនៅនឹងឯងចង់ចំពោះណាគេដែលមានទម្លាប់អាក្រក់ដូចខ្ញុំអ្នកគ្នាពេលដែលលាងមុខហើយកុំភ្លេចឲ្យសោះក្នុងការប្រើប្រាស់ជាមួយនឹង Felix Clay ម៉ាដោយសារតែខ្ញុំដឹងថាអ្នកទាំងគ្នាពេលខ្លះលាងមុខពីរតង់ហើយប៉ុន្តែមិនប្រកាសថាធូលីដីនិងជាតិ make up វាចេញមកអស់តាមរញើអី100%ទេចង់ដើម្បីប្រកាសថាមុខរបស់យើងគឺបាន clean ស្អាតល្អអ្នកទាំងគ្នាគួរតែបិទ clay mask មួយអាទិត្យក៏បានពីរដងដែរហើយខ្ញុំជ្រើសប្រើជាមួយនឹង Felix Clay mask អ្នកទាំងគ្នានិយាយទៅគ្រាន់តែបិទទុកចោល5 10នាទីលាងមុខចេញមកវិញគឺមានអារម្មណ៍ថាមុខរបស់យើងមើលទៅស្រស់ថ្លាហើយ clean ល្អមែនតើរាល់ថ្ងៃ make up ច្រើនដែរតែបាន Felix នឹងឯងជួយកុំអីឡើងមុនពេញមុខឯអ្នកទាំងគ្នា។